ចាភេទៅជួលអាសំរាមនោះមកពីណាណោះអត់ដែរឃើញសំបីតែមុខមកមែនអាភេក្បាត់ឆឹងនេះចេញមកនេះឆ្កែណាច្បាស់ចឹងអាយ៉ាកុំឲ្យមិនជីវិតទៅណាវើឆ្កែណាច្បាស់អើអាកំសាមកពីណាទៅឈរនៅគៀនណាទុកឲ្យអញទៅផ្ទះកំភ្លៀងគ្រូឲ្យឯងមើលកុំឲ្យបំភ្លឺទៅពួកឯងចោលចឹងទៀតនេះវើអាភូស៊ីភេឲ្យបកាច់បាត់ទៅណាតាំងពីស៊ីសែកវ៉ាត់សង្ស័យតែលេងហ៊ានអើក្បាលទៅជួលអាក្មេងទួយទៀតមិនដឹងប្រភពមកពីណាសង្ស័យតែចោលផងមិនដឹងចេញមកចរកចលាមខាលចេញមកឲ្យកុំខ្លាខ្មោចខ្លោចមកជីវិតចាំយើងទុកលឲ្យឯងដែរកុំកំសាបាក់មិនលុតចង្កងឲ្យអោនខ្មាលឲ្យយើងដាក់ចង់ខ្សែស្បែកជើងយើងឲ្យឯងរួចខ្លួនមិនបាច់រត់ហ៊ុនរៀតពីយើងចង់តែឃើញឯងសាហាវញញុំចិត្តមិនយូរអ្វីផលិតផលរបស់ឯងសេរីអោនមីមីចេញមកសន្តិភាពអាភិភពោះជើងវាកាត់កពូចរោគ្នាគ្រូសិស្សនេះវើអភេវាខ្មាស់គេវារត់ទៅដេកក្នុងបញ្ឆាព្រោះមានសិស្សពីអ្នកសតាពួកបាបសាអោនមិនអោប៉ុនមូលបកាច់ផោះមីប៉ុនយោមកអត់មានអាណាហៅផងពីចេញមកដាក់កុំអោអើយឯចាភេក៏កុំសាមមិនថាងាប់ទេឲ្យដឹងដំណឹងកុំឲ្យស្ងាត់សូនឈឹងអញ្ចឹងចូលបងប៉ាបាយមិននេះពេលតោះឲ្យយកបងខ្លីនេះទៅតោះបាយមិនចេះតោះឲ្យទៅលក់ខូចច្បាច់ទេតាភេអន់ហ្មង